នមោតស្សៈភគវតោអរហន្តសម្មាសម្ពុទ្ធស្សៈ ទៅចាប់សត្វនឹងថៅ តោអរហន្តសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហន្តសម្មាសម្ពុទ្ធស្សៈឧកង្កណាឧកង្កណាសូមរតនាអង្គសាសនាគ្រប់បេដាពុទ្ធមេដាថ្លៃអង្គព្រះចិនស្រីព្រះស្អាតជុសម័យមួយទស្សៈសិលអង្គគ្រប់មហាឋានសូមត្រង់មុនយាងមកចាក់សោកាយប្រាណនេះឲ្យបានជាសាស្រាក្នុងប្រាណអស្ចារ្យមហាជោគជ័យគុំចាត់គុំជាជំងឺមន្តគុំមន្តគាថាគេផ្ចិញ្ចាកាយាយ៉ាងណាក៏សូមឲ្យជាសះស្បើយនោះនៃអ៊ីសាញ់ក្រមទុយនិហេអេនិហេអេចេអេតេអេចេអេតេអេនេអេអេតេអេនិហេចតតាំង តរណងតរណងអរហសង្ឃោនមោមហាសក្សិទ្ធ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 នមោមហាមានរិទ្ធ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 ឧមនមោចង្ហាចសោកយចតចតនហាចតចចចចង្កតណោពមចសោកាយ៉ាងចសោកាយ៉ាងអខាអចាំហាជោគជ័យសូមឲ្យសុខសប្បាយនិងជាអភិក្នុងកកាយសម្រើនសេ បានណា ចា ណៃសៃព្រមទុអ៊ីនមោសៃนะคะអឺចោះកិច្ចត្រឹមរយៈពេល3ថ្ងៃនេះហើយកាលណាក៏អឺដោយពៅប្រាប់ចឹងណាអឺបន្តពីនឹងទៅឆៃឆ្នាំដែលពៅឲ្យនឹងណាហើយមានការអីក៏តាក់ទងតាមលេខទូរស័ព្ទមកឬកាយស្នងពៅណា ចា ណាមានការអីនឹងហើយក៏កុំភ័យកុំព្រួយកុំបារម្ភអី ចា នឹងបានសុខបានសប្បាយបានជាចាប់អំពីថ្ងៃនេះពេលនេះវេលានេះមកនេះតទៅណាសូមឲ្យសុខចម្រើនណា ចា គូមេខែឡានចើអឺសៃណែវ អឺ ណាមកសូមឲ្យសុខចម្រើនជាឈ្នះមាណាប៉ុណ្ណឹងចឹងណា ចាខ្ញុំរៀន ណាណាសុខចម្រើនសុខចម្រើន